សូមព្រះជាម្ចាស់សូមព្រះជាម្ចាស់បានប្រកបដោយព្រះពរគឺជាស្ដេចនៅលើពិភពលោកទាំងមូលដែលបានប្រទាននំមកផែនដីនេះឲ្យទូមង្គមបានញ៉ាំសូមប្រទានឲ្យទូមង្គមបានធ្វើជាអ្នកបម្រើព្រះអង្គផងទូមង្គមទូសូមក្នុងនាមព្រះយេស៊ូវជាបត្រាព្រះអង្គជាបត្រាព្រះអង្គអាមែនអាមែនឥឡូវចែកគ្នានេះនេះនេះកុំដើមគ្នាខ្លួនឯងធ្វើមេចំណែកចែកនោះឲ្យឲ្យអាទីមកកញ្ចប់ផងទៅណែកុំអូអានេះមិនធ្វើសបួលមើល